តារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាកាកសំណល់ផ្លាស្ទិកពីនៃបាក្រុមហ៊ុនជុងយៀនបាទជាង1000លានរៀលបាទភ្នំពេញបាទនៅវេលាម៉ោង4រសៀលថ្ងៃទី30ខែកក្កដា2019នេះអគ្គនាយកដ្ឋានកយនឹងរដ្ឋកោធ្វើសន្និសិទកសែតតាកតងនឹងកាកសំណល់ផ្លាស្ទិកចំនួន83កុងតឺន័រដែលមានទម្ងន់បាទ1600តោនដែលនាំចូលពីបរទេសយកមកទម្លាក់ចោលនៅកំពង់ផែស្វាយ័តខេត្តព្រះសីហនុសន្និសិទកសែតនេះបានធ្វើនៅអគ្គនាយកដ្ឋានកយនឹងរដ្ឋកោដែលមានទីតាំងនៅទល់មុខអតីតធនាគារជាតិកម្ពុជាស្ថិតនៅផ្លូវនរោត្តមលោកគុណញឹមប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកោនឹងរដ្ឋកោបានថ្លែងថាក្រុមហ៊ុនជុងយៀនផ្លាស្ទិកបាទជាអ្នកទទួលកាកសំណល់ផ្លាស្ទិកចំនួន83កុងតឺន័រដែលដឹកតាមកប៉ាល់យកមកដាក់នៅទីលានកំពង់ផែស្វាយ័តខេត្តព្រះសីហនុកាកសំណល់ផ្លាស្ទិកនាំពីសហរដ្ឋអាមេរិកនិងប្រទេសកាណាដាដោយក្នុងនោះមានកុងតឺន័រចំនួន70មានទម្ងន់បាទ1322តោនបាននិយាយចេញពីបាននិយាយចេញពីសហរដ្ឋអាមេរិកនិង13កុងតឺន័រទៀតដែលមានទម្ងន់270តោនបាននាំចេញពីប្រទេសកាណាដាលោកគុណញឹមបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចាត់វិធានការដាក់បន្ទុកចំពោះក្រុមហ៊ុនជុងយៀនគឺត្រូវនាំចេញកាកសំណល់ផ្លាស្ទិកទាំង83កុងតឺន័រត្រឡប់ទៅប្រទេសដើមវិញនិងរងពិន័យរដ្ឋបាលជាប្រាក់1,037,500រៀលដែលត្រូវបង់ចូលជាប្រយោជន៍ជាតិក្រុមហ៊ុនត្រូវអនុវត្តឲ្យបានចាប់សពគ្រប់ត្រឹមថ្ងៃទី24ខែសីហាឆ្នាំ2019ជាកំហិតបាទបងនិយាយតាមអីបន្ថែមលើសន្និសិទម្សិលមិញហ្នឹងដែរបាទបាទអញ្ចឹងយើងបានជៀបហើយគឺម្សិលមិញនេះគឺអាដាមគុណញឹមក៏ដូចជាអាដាមនេតសុភត្រាដែលជារដ្ឋលេខាធិការក្រសួងបរិស្ថានលោកបានលើកឡើងហើយថាកាកសំណល់ជាផ្លាស្ទិកអេតចាយទាំងអស់នោះជាសំរាមទាំងអស់នោះគឺបាននាំចូលពីប្រទេសកាណាដានៅអាមេរិកហើយរដ្ឋាភិបាលកម្ពុជាបានសហការគ្នាជាមួយនឹងប្រទេសកាណាដានិងសហរដ្ឋអាមេរិកហើយដើម្បីឲ្យប្រទេសទាំងពីរនឹងរកមុខឲ្យឃើញថាម្ចាស់ក្រុមហ៊ុននាំចូលនោះជាក្រុមហ៊ុនអីឲ្យបានពិតប្រាកដអញ្ចឹងហើយជាចម្បងគឺថាឈានមុខនេះគឺថាត្រូវផាកពីនៃអ្នកនាំចូលមកសិនគឺថាផាកជាង1000លានរៀលឯណោះគឺទៅលើក្រុមហ៊ុនជុងយៀននឹងបាទអញ្ចឹងនីតិវិធីគឺថាអត់មានផ្ដន់ទាទោសទៅលើជនណាម្នាក់ទេគ្រាន់តែផាកពីនៃតែប៉ុណ្ណោះព្រោះថាក្រសួងបរិស្ថានក៏ដូចជាខាងអគ្គនាយកដ្ឋានកយនឹងរដ្ឋកោបានពិនិត្យទៅថាសម្រាមទាំងអស់នោះវាអត់មានជាតិវិសុសកម្មឬក៏អត់មានជាតិពុលធ្វើឲ្យប៉ះពាល់ដល់សុខភាពសុខុមាលភាពរបស់ប្រជាពលរដ្ឋទេអញ្ចឹងហើយគ្រាន់តែពិន័យនៅក្រុមហ៊ុននោះតែប៉ុណ្ណោះបាទហើយឆ្លើយនឹងសំណួរខ្លះៗអាដាមគុណញិនលោកបានមានប្រសាសន៍ហើយថាសម្រាមដែលនាំចូលមកនេះគឺថាគេអត់មានបំណងយកមកប្រទេសកម្ពុជាទេគឺគេអាចយកទៅប្រទេសទី3អញ្ចឹងអាចថាប៉ាពីមុននោះគឺថាបំរុងសម្រាមទាំងអស់នេះចាក់ចេញពីប្រទេសចិនច្រើនណាស់ប៉ុន្តែដោយសារវាកូនលើសមុទ្រអញ្ចឹងហើយចេះម្នាក់ម្នាក់ច្រាលទៅកាននេះផងកាននោះផងអញ្ចឹងក៏ឈប់ក្រុមឈ្មោះទាំងអស់យកមកស្តុកនៅផែកម្ពុជាយើងអញ្ចឹងការស្តុកនេះគឺអាដាមគុណញឹមលោកបានមានប្រសាសន៍ហើយថានឹងនាំចេញទៅប្រទេសទី3គាត់មិនអាចយកមកប្រទេសកម្ពុជាយើងទេអញ្ចឹងហើយតែសារកុងតឺន័រនេះຕົកយូរដល់ពេលຕົកយូរសមត្ថកិច្ចទាំងអស់មានការសង្ស័យក៏ឆែកទៅឃើញសម្រាមទាំងអស់អញ្ចឹងនេះគឺមិនមែនការធ្វើប្រហែសរបស់មន្ត្រីកយទេព្រោះថាកយពេលដែលលោកដឹងថាជាផលិតផលអ្វីអញ្ចឹងនេះមិនមែនជាកំហុសកយទេហើយលោកបានសរសើរទៅដល់មន្ត្រីកយនៅសមត្ថកិច្ចពាក់ព័ន្ធដែលផែនោះទៅវិញថាដោយសារយើងឆ្ងល់ថាឬអីຕົកយូរម្លេះហើយលោកបានបញ្ជាក់ទៀតថាកាលពីមុនក្រុមហ៊ុននឹងសុំនាំចេញដែរប៉ុន្តែត្រូវអាក់ខានទៅវិញអញ្ចឹងសម្រាប់នេះគឺមានបំណងមិនមានបំណងចូលមកដាក់ក្នុងប្រទេសកម្ពុជាយើងទេគឺយកទៅប្រទេសទី3ទៅធ្វើអ្វីមួយយើងអត់ដឹងព្រោះថាកាកសំណល់សម្រាប់នេះអាចយកទៅកែច្នៃបានប៉ុន្តែដោយសារប្រទេសកម្ពុជាយើងរាជរដ្ឋាភិបាលបានហាមដាច់ខាតមិនឲ្យយកសម្រាប់ពីបរទេសយកមកកែច្នៃនៅស្រុកខ្មែរយើងអញ្ចឹងហើយបានកម្ពុជាយើងមិនអាចទទួលយកបានទេព្រោះនេះគឺជាគោលការណ៍ដាច់ខាតរបស់សម្ដេចតេជោព្រ
รถทาลูกบานหามเฮาทามันอ้อยมีสำรามอยู่มากายชไนในขนมปฏิยืนเตจังเฮาบานสมัติกิจโกยสมัติกิจเปียปอนกรุบจมนี้คือมีการตุบสกัดนะเฮาคงตะเนอแต่งไปสบายนี่คือเดี๋ยวซาชงอลตุกยูมาเลยบานจังเฮาประกอบน้องคณิชัยเมื่อคือสตัยสำรามจังจังกรมพลมวยเดี๋ยวทาเกียบานรอเคยนี่คือตระบานตัวร้องในปีในจิตประชิงมาปอนเลียนเรียลโจจิตาวิการอดបាទហើយនៅសល់ក្រុមហ៊ុនរណបទៀតដែលនៅប្រទេសកាណាដានៅប្រទេសអាមេរិកគឺរដ្ឋាភិបាលរបស់គេកំពុងតែចាត់ការនិងសហការជាមួយប្រទេសកម្ពុជាយើងហើយគឺមិនប្រងើកតោទេហើយទុកអវសានវិទបញ្ជូនចេញទៅប្រទេសដើមវិញគឺឲ្យអស់នៅថ្ងៃទី24ខែសីហាឆ្នាំ2019ខាងមុខអញ្ចឹងសូមបងប្អូនសាធារណជនកុំមានការភ័យព្រួយរឿងកាក់សំណល់ជាសម្រាមនោះឲ្យសោះបាទអញ្ចឹងសមាជិកនិងមន្ត្រីជំនាញគេបានធ្វើការចប់សពគ្រប់អស់ហើយបាទអញ្ចឹងសូមសំណពរថាធ្វើយ៉ាងណាថ្ងៃក្រោយកុំឲ្យមានបែបនឹងបន្តទៀតព្រោះនេះគឺជាការភ័យព្រួយរបស់ប្រជាពលរដ្ឋដោយសារកន្លងមកវាមានក្រុមឈ្មួញនាំជាតិវិសុសកម្មមកនៅដាក់ខែផ្សេងនោះក្នុងកាលសម័យនោះគឺយើងបានដឹងហើយថាដកមីកុយម្នាក់ហើយក៏ដកច្បាយខែម្នាក់ទៀតដែលពាក់ព័ន្ធនឹងសម្រាមមានជាតិវិសុសកម្មធ្វើឲ្យដំណាំឬក៏ប្រជាពលរដ្ឋនៅតំបន់នោះកើតកោមរមាស់ពេលធ្លាក់ភ្លៀងមកគឺវាច្រោះទៅកើតកោមរមាស់ផលដំណាំងាប់ខ្ទេចខ្ទីអស់អញ្ចឹងហើយបានមានការកាលនោះគឺមានការដកមីកុយម្នាក់ប៉ុន្តែបច្ចុប្បន្ននេះគឺអត់មានតាមដកណាទេដោយសារត្រួតពិនិត្យទៅសម្រាមទាំងអស់នោះផ្លាស្ទិកទាំងអស់នោះវាអត់មានជាតិគីមីអញ្ចឹងហើយបានគ្រាន់តែពិន័យទៅដល់ម្ចាស់ក្រុមហ៊ុនដែលនាំចូលហើយមន្ត្រីពាក់ព័ន្ធគឺអត់មានណាខុសទេបាទគឺអត់មានណាខុសទាំងអស់បាទហ្នឹងហើយអញ្ចឹងសូមអរគុណយើងសូមស្លេះព័ត៌មានប៉ុណ្ណេះ